្នុងឱកាសអញ្ជើញជាអធិបតីភាពដល់ខ្ពង់ខ្ពស់បទសន្និសីទលើកទី1ស្ដីពីអនាគតកម្ពុជាគ្មានអំពើប្រល័យពូជសាសន៍នៅថ្ងៃទី22ខែឧសភាឆ្នាំ2024សម្ដេចនាយកហ៊ុនសែនបានស្នើឲ្យបរទេសរៀនសូត្រពីការប្រយុទ្ធប្រឆាំងនឹងរបបប្រល័យពូជសាសន៍នៅកម្ពុជាជាពិសេសរៀនសូត្រពីកំហុសចំនួន2ដែលប្រទេសមួយបានធ្វើចំពោះកម្ពុជាដោយគាំទ្រមេដឹកនាំរបបប្រល័យពូជសាសន៍សម្ដេចនាយកហ៊ុនសែនប្រធានព្រឹទ្ធសភាកម្ពុជាបានស្នើដល់អង្គសន្និសីទនិងមិត្តបរទេសដែលបានចូលរួមសន្និសីទលើកទី1ស្ដីពីអនាគតកម្ពុជាគ្មានអំពើប្រល័យពូជសាសន៍នាព្រឹកថ្ងៃទី22ខែឧសភាឆ្នាំ2024នេះឲ្យបានរៀនសូត្រពីការប្រយុទ្ធប្រឆាំងនឹងរបបប្រល័យពូជសាសន៍នៅកម្ពុជាជាពិសេសរៀនសូត្រពីកំហុសចំនួន2ដែលប្រទេសមួយបានធ្វើចំពោះកម្ពុជាដោយគាំទ្រមេដឹកនាំរបបប្រល័យពូជសាសន៍នេះឱកាសនោះសម្ដេចនាយកហ៊ុនសែនបានមានប្រសាសន៍យ៉ាងដូចនេះថាខ្ញុំសូមអព្ភិវនិលដល់អង្គសន្និសីទឲ្យរៀនសូត្រពីកំហុសប្រវត្តិសាស្ត្រ2លើកដែលប្រទេសមួយចំនួនធ្លាប់ធ្វើចំពោះកម្ពុជាដើម្បីជៀសវាងការប្រព្រឹត្តកំហុសលើកទី3ម្ដងទៀតកំហុសទី1នៅពេលបរទេសខ្លះដែលប្រកាសខ្លួនឯងថាជាជើងឯកខាងប្រជាធិបតេយ្យបានគាំទ្ររដ្ឋប្រហារទម្លាក់ព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុចេញពីអំណាចហើយតែប្រការនេះបានក្លាយទៅជាឈ្នួននៃភ្លើងសង្គ្រាមនៅកម្ពុជារហូតនាំទៅដល់ការដណ្ដើមបាននិងឡើងកាន់អំណាចនៃរបបប៉ុលពតប្រល័យពូជសាសន៍ប៉ុលពតដែលបានបង្កវិនាសកម្មដល់អាណានិគមបំផុតចំពោះប្រជាជាតិកម្ពុជាកំហុសទី2នៅពេលដែលប្រទេសមួយចំនួនបានបន្តគាំទ្ររបបខ្មែរក្រហមហើយផ្ដល់សិទ្ធិតំណាងឲ្យពួកគេនៅអង្គការសហប្រជាជាតិទន្ទឹមនឹងការដាក់ទណ្ឌកម្មការទូតនិងការហ៊ុមព័ទ្ធសេដ្ឋកិច្ចរយៈពេល12ឆ្នាំប្រឆាំងប្រជាជនរាប់លាននាក់ដែលបានរួចរស់រៀនមានជីវិតពីអំពើប្រល័យពូជសាសន៍និងប្រឆាំងរដ្ឋាភិបាលដែលបានរំដោះប្រជាជនពីរណ្ដៅមរណៈដូច្នេះទៅមុខទៀតយើងពិតជាត្រូវប្រកាន់ភ្ជាប់នូវការប្រុងប្រយ័ត្នខ្ពស់ដោយមិនអនុញ្ញាតឲ្យមានសមាសភាពណាមួយក្នុងសង្គមបណ្ដោះពន្លកនៃវប្បធម៌នយោបាយជ្រុលនិយមម្ដងទៀតបានឡើយតាមរយៈការសាបព្រោះមនោគមវិជ្ជានិងការជំរុញចលនាតស៊ូវណ្ណៈការស្អប់ខ្ពើមប្រឆាំងនឹងអាជ្ញាធរស្រុកច្បាប់ការប៉ុនប៉ងផ្លាស់ប្ដូរដោយផ្ទុយនឹងគោលការណ៍ប្រជាធិបតេយ្យនិងការរើសអើងពូជសាសន៍ឡើយលើសពីនេះសហគមន៍អន្តរជាតិចាំបាច់ត្រូវតែរួមគ្នាដាក់របាំងប្រឆាំងនឹងការប៉ុនប៉ងណាមួយដែលអាចបង្កឲ្យមានការកើតឡើងនៅសង្គ្រាមត្រជាក់សាជាថ្មីហើយចុងក្រោយរុញច្រានឲ្យជម្លោះឬសង្គ្រាមក្រៅជារូបវន្តផ្អែកលើការប្រកួតប្រជែងភូមិសាស្ត្រនយោបាយដែលជាយថាហេតុបង្កនៅការបាត់បង់ទ្រព្យសម្បត្តិនិងកាលានុវត្តភាពនៃការអភិវឌ្ឍជាពិសេសការបាត់បង់អាយុជីវិតរបស់ប្រជាជនដោយអ្វី
ដែលកំពុងកើតឡើងនៅតំបន់មួយចំនួននៃពិភពលោកខ្ញុំគួរបញ្ជាក់ចំណុចនេះខ្ញុំតែងបានជួបជាមួយនឹងអ្នកការទូតឬអ្នកនយោបាយនៃប្រទេសមួយចំនួនខ្ញុំតែងរំលឹកពួកគេថាសូមអ្នកកុំធ្វើនៅកំហុសពីរយ៉ាងដែលអ្នកធ្លាប់ធ្វើហើយកុំកសាងកំហុសទី3ព្រោះពួកអ្នកធ្លាប់បានកសាងកំហុសពីលើក្រោយមកហើយលើកទី1ជាអ្វីអស់លោកគិតមើលតើមានប្រទេសប្រមាណទៅដែលបានគ្រប់គ្រងលន់នល់ធ្វើរដ្ឋប្រហារក្នុងពេលដែលគេតាំងខ្លួនជាអ្នកប្រជាធិបតេយ្យគេធ្វើរដ្ឋប្រហារទម្លាក់សម្ដេចព្រះអរំសេនោះជារដ្ឋប្រហារយោធាក្នុងពេលដែលគេតាំងខ្លួនជាប្រទេសប្រជាធិបតេយ្យបើសិនជាគេយកអេរយាបតដូចដែលឥឡូវនេះគេដាក់តន្តកម្មលើម៉ាយាម៉ាយោធាម៉ាយាម៉ាប្រហែលជាកម្ពុជាមិនធ្លាក់ទៅដល់ខ្មែរក្រហមកាន់កាប់អំណាចទេតែជាគួរស្រ័យតើប្រទេសទាំងនោះធ្លាប់បានកត់ត្រានៅក្នុងកំណត់ហេតុផ្ទៃក្នុងរបស់ខ្លួនថាការទទួលស្គាល់លន់នល់គឺជាកំហុសព្រោះវាមិនជាដំណើរការប្រជាធិបតេយ្យទេប៉ុន្តែជាអកុសលកម្ពុជារដ្ឋប្រហារមួយត្រូវបានរដ្ឋប្រហារយោធាមួយត្រូវបានប្រទេសដែលប្រកាសខ្លួនឯងជាបិតាប្រជាធិបតេយ្យទទួលស្គាល់ប្រសិនបើពេលនោះគេប្រើប្រាស់រូបមន្តដដែលនេះប្រឆាំងនឹងបាយម៉ាដូចតែគេធ្វើចំពោះបាយម៉ាប្រហែលជាសង្គ្រាមវាមិនរីកធំទេលន់នល់អាចនឹងបន្ទន់អរិយាបថដកថយហើយការបង្រួមបង្រួមត្រឡប់មកវិញកំហុសនេះពួកគេមិនដែលទទួលស្គាល់ថាកំហុសទេទី2ការទទួលស្គាល់ឲ្យខ្មែរក្រហមអង្គុយ12ឆ្នាំនៅអង្គការសហប្រជាជាតិហើយមកដាក់តន្តកម្មអ្នកដែលបានប្រឹងប្រែងងើបព្រោះងើបឡើងដើម្បីប្រឆាំងប៉ុលពតស៊ីអត់ស៊ីឃ្លៀននៅទីនេះប៉ុន្តែមានមនុស្សម្នាក់ដែលខ្ញុំសុំមិនបច្ចេកឈ្មោះគាត់ទេគាត់ប្រើពាក្យថាជាកំហុសធំធំ big mistake គាត់ប្រើភាសានេះនោះគឺអ្នកនៅតំបន់អឺរ៉ុបតែម្ដងអញ្ចឹងសូមកុំសាងកំហុសលើកទី3ចំពោះកម្ពុជាព្រោះអ្នកបានកសាងកំហុស2លើករួចមកហើយចំពោះកម្ពុជាចំពោះកម្ពុជាតាមខ្លួនជាប្រទេសប្រជាធិបតេយ្យក៏ប៉ុន្តែដាក់តន្តកម្មចំពោះអណា
តាំងខ្លួនជាអ្នកប្រជាធិបតេយ្យតែគ្រប់គ្រងរដ្ឋបាលយោធាតាំងខ្លួនជាអ្នកគោរពសិទ្ធិមនុស្សក៏ប៉ុន្តែគ្រប់គ្រងប៉ុលពតនៅអង្គការសហប្រជាជាតិដែលឥឡូវយើងកាត់ទោសរួចទៅហើយសម្ដេចមានប្រសាសន៍ទៀតថាទៅមុខទៀតយើងពិតជាត្រូវប្រកាន់ខ្ជាប់នឹងការប្រុងប្រយ័ត្នខ្ពស់ដោយមិនអនុញ្ញាតឲ្យមានសមាសភាពណាមួយនៅក្នុងសង្គមបណ្ដោះពន្លកនៃវប្បធម៌ជ្រុលនិយមម្ដងទៀតបានឡើយតាមរយៈការព្រោះមនោគមវិជ្ជានិងការជំរុញចលនាតស៊ូការស្អប់ខ្ពើមប្រឆាំងទៅនឹងអាជ្ញាធរស្របច្បាប់ការប៉ុនប៉ងផ្លាប់ដោដោយផ្ទុយទៅនឹងគោលការណ៍ប្រជាធិបតេយ្យនិងការរើសអើងពូជសាសន៍លើសពីសហគមន៍អន្តរជាតិចាំបាច់ត្រូវតែរួមគ្នាដាក់របាំងនៃការប្រឆាំងណាមួយដែលអាចបង្កឲ្យមានការកើនឡើងនៃសង្គ្រាមត្រជាក់សារជាថ្មីហើយចុងក្រោយរញច្រានឲ្យមានចំនួនឬសង្គ្រាមក្តៅជារូបវន្តផ្អែកទៅលើការប្រកួតប្រជែងភូមិសាស្ត្រនយោបាយដែលជាយថាហេតុបង្កនឹងការបាត់បង់ទ្រព្យសម្បត្តិនឹងកាលានុវត្តភាពនៃការអភិវឌ្ឍជាពិសេសការបាត់បង់អាយុជីវិតរបស់ប្រជាជនដោយអ្វីដែលកំពុងកើតឡើងនៅតំបន់មួយចំនួននៅពិភពលោកជាមួយគ្នានេះសម្ដេចឌីជូក៏បានបញ្ជាក់ផងដែរថារាល់ពេលដែលសម្ដេចបានជួបជាមួយនឹងអ្នកការទូតឬអ្នកនយោបាយនៃប្រទេសមួយចំនួនសម្ដេចតែងតែរំលឹកដល់ពួកគេសូមអ្នកកុំកសាងនៅកំហុសទី3ព្រោះពួកគេធ្លាប់បានសាងនៅកំហុសពីរលើករួចមកហើយនោះគឺការគ្រប់គ្រងលន់នល់ធ្វើរដ្ឋប្រហារទម្លាក់សម្ដេចព្រះនរោត្តមសីហនុនឹងការទទួលស្គាល់ឲ្យខ្មែរក្រហមអាចអង្គុយកៅអីនៅអង្គការសហប្រជាជាតិអស់រយៈពេល12ឆ្នាំហើយបានដាក់ទណ្ឌកម្មអ្នកដែលបានប្រឹងប្រែងងើបឡើងដើម្បីប្រឆាំងនឹងរបបប៉ុលពត